ណាព្រលៀងនុនង៉ែតបាទតាំងពីកើតមកតាំងពីកើតមកនុនង៉ែតប៉ុន្តែមុនវងគេឲ្យងៀតមុនវងកាលប៉ុន្តែគេហៅពីកូនង៉ែតកូនង៉ែតចឹងឲ្យឈ្មោះហៅនុនង៉ែតកូនង៉ែតចឹងមកឈ្មោះនោះនុនបុនវាដើមផាគេកុំយកឈ្មោះហ្នឹងអីតាំងនុនង៉ែតមកពិបាកណាស់ណាតាមចង់បានបុណ្យបុណ្យឯងដល់ទេក្នុងជាបាត់តែប្រឡងរងចើដាក់បុណ្យហើយដល់មកទៅតែតែណាគេទៅញៀមដល់ពេលសម្លាប់អ្នកស្រុកហាវមកថាកូនង៉ែតកូនង៉ែតទៅដាក់លុនង៉ែតចឹងមករហូតមកទល់ដល់អាយុ90ឆ្នាំហ្នឹងណាណាតែខ្ញុំកាលាមកនៅជ្រោកកនក្នុងពុទ្ធសាសនាបួសតាំងពីអាយុ16ឆ្នាំរហូតមកទល់គ្នានឹងសម័យពួកអាវខ្មៅគេឲ្យសឹកទៅគាត់សឹកទៅអូនៅធ្វើកម្មកកាសកលដូចគេចឹងដែរហើយគេឲ្យធ្វើអីចេះធ្វើតាមគេចឹងទៅណាហើយអត់មានបាយងីទេកាលហ្នឹងតកក៏បួសជាង20ឆ្នាំទៅហើយអត់មានដែលបានឆាន់បាយងីបាញ់អីទេទៅយើងទៅហូបបាយងីមួយទីកន្លែងហ្នឹងទៅចេះក្កួតវាក្ពះខ្ញុំដែរហូបណាតំពួតសុកនោះតាមក៏ឲ្យបួសទឹកដងណាទឹកដងពេលយកឆាន់ទឹកដងទឹកអីទៅ